សួស្តីបងប្អូនទាំងអស់គ្នានៅក្នុងបណ្ដាញ YouTube ហើយថ្ងៃ Rad TV Channel មកដល់ទៀតហើយថ្ងៃនេះ Rad TV Channel ក៏មានចំណេះដឹងទៀតហើយបាទពីរបៀបធ្វើមុខមនុស្សឲ្យនៅក្នុងដើមឈើបាទនេះដូចរូបចេះបាទរូបដើមឈើអញ្ចឹងបាទហើយដាក់មុខមនុស្សនៅក្នុងដើមឈើនឹងបាទដូចស្បៀងដែរបាទតោះយើងទៅតាមទាំងអស់គ្នាយើងបើក Photoshop មកបាទបន្ទាប់ពីយើងបើក Photoshop មកគឺជំហានទី1គឺយើងយក Open បាទគឺយើងយករូបបាទយករូបមកបាទគឺយើងយករូបមកបន្ទាប់មកបងប្អូនយករូបបាទមនុស្សមកបាទបន្ទាប់មកបងប្អូនចុចចុច selection យក select អស់បាទ select យករូបគាត់នឹងបាទបងប្អូនតបមកបងប្អូនចុច control អក្សរ V បាទតបមកបងប្អូនទាញបាទទាញគាត់បាទមកដាក់នៅលើដើមឈើបាទនេះបាទតបមកបងប្អូនចុច control អក្សរ T បាទបិទរីកគាត់ឲ្យធំបាទរីកគាត់ឲ្យធំតបមកបងប្អូនបាទចុច add layer មកលើគាត់បាទបន្ទាប់មកបងប្អូនចុចនេះ convert គាត់ទៅជា smart object បន្ទាប់មកបងប្អូនយកពាក្យថា create a new file បន្ទាប់មកបងប្អូនយក black and white បន្ទាប់មកបងប្អូនចុច search ឲ្យជាប់បាទហើយបន្ទាប់មកចុច layer នេះបាទហើយបន្ទាប់មកបងប្អូនយកពាក្យនេះចុចនៅសញ្ញាព្រួយខាងស្ដាំនេះយកពាក្យថា duplicate layer បាទកន្លែងនេះបងប្អូនយកពាក្យថា new បាទបន្ទាប់មកបងប្អូន save វាបាទដាក់ face យ៉ាងមកបាទ face បន្ទាប់មកបងប្អូន save វាបាទតមកបងប្អូនចុចយកពាក្យ filter បាទបងប្អូនចុចលើនេះមកបាទយកពាក្យថា filter យកពាក្យថា blur បាទយកពាក្យថា Gaussian blur កន្លែងនេះបងប្អូនយក2 pixel បាទ ready នេះតមកបងប្អូនចុចយកពាក្យថា file បាទយកពាក្យថា save តមកបងប្អូនចុច save នៅលើ desktop បាទតមក file វាគឺ Photoshop CS6 បាទតមកបងប្អូនចុចពាក្យថា save បាទបន្ទាប់មកបងប្អូនចុចថា OK បន្ទាប់មកបងប្អូនចុចបិទអាហ្នឹងមកបាទបន្ទាប់មកបងប្អូនចុចនៅលើ background នេះបាទបងប្អូនចុចសញ្ញានេះក៏បានឬក៏ចុច Control Alt អក្សរ G ក៏បានដែរបាទចុចមកតមកបងប្អូនចុចទៅលើ layer នេះបាទចុចបិទនៃ layer បាទតមកបងប្អូនចុចទៅលើ background បាទតមក convert វាទៅជា smart object បាទតមកបងប្អូនយកពាក្យថា filterយកពាក្យថា distort បាទយកពាក្យថា displace ខាងលើនេះគឺយក10បាទខាងក្រោមនេះគឺយក10បន្ទាប់មកបងប្អូនคลิกទៅលើពាក្យ straight to fit បាទបន្ទាប់មកបងប្អូនคลิกទៅលើពាក្យថានេះ wrap around បាទคลิกទៅលើវាបន្ទាប់មកបងប្អូនចុច OK បាទ
តបមកបងប្អូនយកបាទទៅយក file ដែលយើង save នៅលើ desktop មិញនេះបាទនេះតមកចុច OK បាទបន្ទាប់ពីយើងឃើញអញ្ចឹងហើយបាទនេះបងប្អូនគឺវាអត់សូវស្មើបងប្អូនយក Angular Market Tool នេះបាទនេះតមកបងប្អូនចាប់ drag វាបាទយើងទាញមកលើតិចមកនេះបងប្អូនបាទ drag វាម្នេះមកបាទបន្ទាប់មកយើង drag កុំឲ្យដល់ក្រោមបាទបន្ទាប់មកបងប្អូនចុចពាក្យថា image យកពាក្យថា crop បាទតមកគឺរូបវាស្មើបាទបងតមកបងប្អូនចុច control អក្សរ D តមកបងប្អូនចុចទៅលើ layer នេះបាទរូបមុខវត្តនេះតមកចុចបើកភ្នែកវិញបាទបន្ទាប់មកបងប្អូនដូរ normal បាទទៅ multiply បាទតមកបងប្អូនសេរីបាទសេរីបាទសេរីរូបនេះយើងធំមកបាទតមក enter មកបាទតមកបងប្អូនចុចពាក្យថា create a new file តមកបងប្អូនយកពាក្យថា search បាទតមកបងប្អូនបាទសេរីវាបាទនេះចាប់ទាញកន្លែងនេះកែងខាងនេះឲ្យវាទៅជា142បាទ142ឬក៏140បាទបងប្អូនមើលទៅគឺគាត់146ចឹងចុះបាទបងប្អូនតោះមកបងប្អូនទាញវាអាកន្លែងក្រោមនេះទាញមកបាទទាញមកចិត្ត2ឯមកបាទបងប្អូនតោះមកបងប្អូនចុច control លេខ1បាទតោះមកយើងឃើញរូបមុខគាត់បាទវាគុំហើយបាទបងប្អូនបន្ទាប់មកបងប្អូនចុច space បាទយើងអាចសេរីមើលមុខគាត់បានបាទនេះបន្ទាប់មកបងប្អូនចុចនៅលើ layer នេះ2ដងបាទយើងអាចមើលមុខគាត់បានបាទបន្ទាប់មកបងប្អូនចុចនៅលើពាក្យ crop shadow បាទបន្ទាប់មកបងប្អូនដូរ blend mode ទៅ linear mode បាទតមក opacity វាគឺ18បាទតមកបងប្អូនដកថៃកន្លែងនេះបាទ angle វាគឺ45បាទ distance វាគឺ85បាទសាយវានេះគឺ43បាទតោះមកបងប្អូនចុចពាក្យថា inner shadow បាទតោះមកបងប្អូនដូរ blend ទៅ short line បាទ opacity វាគឺ50បាទ angle នេះដក text នៅលើវាបាទបន្ទាប់មកបងប្អូនចុចបក140បាទបន្ទាប់មក distance នេះគឺ29បាទហើយសាយវានេះគឺ80បាទអូនចុចនេះកន្លែងនេះបាទបងប្អូននេះRevolve and emboss បាទអាកន្លែង style វានេះ inner bevel ហើយអាកន្លែង tiny quick នេះ smooth បាទអាកន្លែង dash វានេះ
គឺ240បាទហើយកន្លែង direction នេះ up បាទហើយកន្លែងសាយវានេះគឺ57បាទហើយកន្លែង short ឆ្ងាន់នេះ16បាទតមកដក text ទៅលើ use global line បាទតមកបងប្អូនដាក់វា48បាទហើយកន្លែង elixir នេះគឺ32បាទហើយកន្លែង highlight mode នេះគឺយកបាទ soft line បាទ opacity វាគឺ60ហើយកន្លែង shadow model នេះគឺ linear bar បាទជា linear bar ហើយកន្លែង opacity វានេះគឺ6បាទបន្ទាប់មកបងប្អូនចុចបាទអូខេមកបាទបន្ទាប់មកបងប្អូនចុច control លេខដកបាទមើលបាទបន្ទាប់មកបងប្អូនចុចយកពាក្យថាបាទនេះ create a new file នេះបាទបន្ទាប់មកបងប្អូនយកពាក្យថា use saturation បាទបន្ទាប់មកបងប្អូនយកពាក្យនេះបាទទៅ custom បាទបន្ទាប់មកបាទអាយុនេះយើងខាច់បាទបន្ទាប់មកយើងដាក់សាយវាគឺ18បាទហើយកន្លែងនេះគឺ25បាទហើយអា line next នេះគឺសាក់បូក31គឺយើងចុចអត់លើគាត់បាទនេះគឺយើងបានហើយបាទបងបាទហើយអរគុណច្រើនសម្រាប់ការតាមទស្សនារបស់ Rad TV Channel ចុងក្រោយនេះគឺសូមជូនពរដល់បងប្អូនជួបតែពុទ្ធពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈបដិភិនៈកុំបីឃ្លៀងឃ្លាតឡើយបាទអរគុណជួបគ្នានៅវីដេអូក្រោយ